ចៅអូចៅលួចអុយ ណែវើយអញមិនមែនចោលទេ យកកាបូបវិញអូនណែណែអូនណែកាបូបណែបងប្រេងលេងទេហើយអូនឯងទៅណាមកណាហ្នឹង បងខ្ញុំថារកទៅដាក់ពាក្យបងរំលោះម៉ូតូនៅហាង Honda សួនសាភីហ៎អរគុណច្រើនបងណា អូហ្នឹង ចា ហើយហើយអូនឯងថ្ងៃក្រោយទុកកាបូបដាក់ស្ពាយឲ្យស្រួលបួនណាប្រយ័ត្នគេលួចមែនតើអាហ្នឹងបងប្រេងលេងណាបងទៅចិត្តចិត្តមក អ៊ុយអរគុណច្រើនបង ហ្នឹងហើយ អរគុណ អូខេអូនសាំមកអាចេញរកស៊ីលើកដំបងផងម៉ូតូអស់សាំងទៀតអាអាមកប្រយុទ្ធមិញដាក់ជ្រុលមកអាហឹមចប់មកអញដាច់មួយមួយបាត់អា បងអ្នកខ្លះដែលឆ្លាញ់ជាមួយនឹង Dream 026តែអត់ទាន់មានលុយទិញដាច់ឬក៏អត់ទាន់មានថវិកាគ្រប់គ្រាន់មកបងមិនព្រមដាក់ពាក្យបងរំលោះហើយបងអ្នកខ្លះដែលមានការព្រួយបារម្ភពេលមកទិញម៉ូតូបងរំលោះបងបងខ្លាចអត្រាការប្រាក់ថ្លៃការបង់ប្រចាំខែខ្ពស់ស្រាលេខកាត់គ្រីពេលចេញមកមិនមែនឈ្មោះរបស់បងផ្ទាល់តែបងបងកុំព្រួយបារម្ភអីបងបងទាំងអស់គ្នាបងបងគ្រាន់តែមកដាក់ពាក្យជាមួយនឹងហាង Honda សុខភាពបងបងនឹងទទួលបានម៉ូតូមួយដែលមានអត្រាការប្រាក់ ទៀបការបង់ប្រចាំខែសមរម្យសាលេខកាគ្រីនៅពេលដែលចេញគឺឈ្មោះម្ចាស់ផ្ទាល់តែម្ដងមិនមែនជាឈ្មោះរបស់ហាងមិនមែនជាឈ្មោះរបស់ធនាគារវិញទៀតតម្លៃម៉ូតូវិញគឺល្អខ្លាំងមែនតើហ្មងធានាទាំងតម្លៃធានាទាំងគុណភាពជួងបងហើយអត់សាំញ៉ាំច្រើននៃឯកសារវិញគឺងាយងាយខ្លាំងមែនតើបងបងដែលជាអ្នករកស៊ីបងបងភ្ជាប់តែជាមួយនឹងអត្តញ្ញាណប័ណ្ណសភៅគ្រួសារសម្រាប់បងបងដែលជាអ្នកធ្វើការវិញភ្ជាប់ជាមួយនឹងអត្តញ្ញាណប័ណ្ណសភៅគ្រួសារហើយនិងចុងសន្លឹកបើកប្រាក់ខែតែប៉ុណ្ណោះ អត់សាំញ៉ាំច្រើនទេបងបងទាំងអស់គ្នាកុំភ្លេចណាជាមួយនឹងហាង Honda សួនសោភា។